ล้วมองมาติ้งดวงมั้ยมาติ้งดวงติ้งดวงอ๋อนี่ดวงนี่รถจับเจ๊กะខ្ញុំដាក់វាស៊ីជេកស៊ីជេកវាស៊ី3 4ម៉ោងហ្នឹងគឺដឹងថាអេមហ្មងអឺបាទដឹងថាអេមហ្មងផ្អែមហ្មងអូបាយបាយយកទៅគឺម៉ាក់ទៅនេះគឺមានចឹងតែដល់ពេលហូបយើងជ្រក់ទឹកលាងជ្រក់ទឹកលាងណាបាទបាទហ្នឹងហើយវាមានរសជាតិជេកហ្នឹងហ្នឹងអូខេអូខេមកចាប់រំមកជៀវដួងហ៎បាទបាទអូតែមកភ្លក់មួយភ្លក់ភ្លក់អឺភ្លក់ហេតែតែជន់តែជន់បាទប៉ិតប៉ិតហ่าមែននេះណាមានផ្លៃខ្លាយទេផ្លៃខ្លាយទេវាមកទិញដល់ចក្រានដល់ទិញដល់ចក្រានបាត់ហើយឡៃលក់អស់ឥឡូវយកឲ្យហើយណាអូខេនេះមែននេះនេះដួងរសជាតិជេកបាទនេះគឺដួងនេះវាដោះដូរទំនិញណាបាទនេះបងមកជូនជូនដួងជូនដួងបាទបាទជូនមកយកឡាជីវចាប់រំតម្លាក់លេចណាអូខេព្រៀងព្រៀងអត់មានទេតកក់ទឹកមុនកក់មុនមួយថ្ងៃបានរួចជិះមុនមួយថ្ងៃបើថាអាចទៅមួយថ្ងៃយកបានទៀតតែយឺតមិនតកន្លះខែមួយអាទិត្យអីអូខេកក់មុនមួយថ្ងៃកក់មុនអត់មានព្រោះកក់ក្រោយបានក្រោយហើយអូខេអូខេដុំនេះនេះនេះផោលទួងផោលទួងមកកឡូ 35,000 កឡូកឡាក់ឡូកឡាក់ឡូឡាក់ឡូឡាក់ឡូមើលនេះបាទរកលុយអាប់សិនអេទុកហ្នឹងសិនកាប់លុយសិនទុកកក់ថ្ងៃក្រោយទៀតកក់ថ្ងៃក្រោយទៀតអូខេអូយនេះច្បាស់ឡូណាអត់មានទុំជេទុំជេជេរសជាតិអេមហ្មងអេមហ្មងសាតកក់មុនណាអូខេបាយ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 មួយបាយបាយលៀនណាញ៉ាំយកទៅហូបហើយកក់ដល់ណាកក់ទុកអូខេបាទចូលចូលចូលដល់មកចូលប្លុកតែបងបាទទៀតបងបងបងធ្វើឲ្យខ្ញុំផងខ្ញុំអេមលេងចឹងចឹងខំខំខំនេះអត់បងខំដល់បានមែនអុយយ៉ាមិនដែរមិនដែរអីអីអេមឯងធ្វើមុខឯងអាក្រក់មែនខ្ញុំមកបងខ្លាញ់ណាស់អើយនេះដួងណានេះនេះអ្នកភូមិយើងឯងដួងដួងអឺដួងដួងដួងញ៉ាំទេញ៉ាំអត់មានស៊ីតំបងយកអីទេណាទេស៊ីដួងញ៉ាំដួងបងស៊ីតំបងយកឯណាស៊ីបាយជើងស៊ី